អញ្ចឹងខែនេះបានយើងបានដាក់ពេញយើងដាក់ 5 ពាន់លើកទុកយើងខែខែណាមួយដាក់យើងដាក់ទឹកទឹកយើងដាក់ទឹកបើសិនយើងដាក់ពេញដាក់ទឹកវិញហ្នឹងអញ្ចឹងបើសិនប៉ុណ្្នឹងទៅវានៅពេលថ្ងៃក្រោយវាស្រត់បន្តិចខែនេះបន្តិចទៀតទៅបាទហ្នឹងហើយអានេះគេឲ្យអនុវត្តឲ្យយើងឃើញ